ការពិតហ្នឹងពិចារណាធម៌តាមហេតុផលឃើញតាមសេចក្តីពិតនឹងឯងដោយសេចក្តីជ្រះថ្លាប៉ុណ្ណាសូមអនុមោទនាអញ្ចឹងខ្ញុំកណ្ដាលអាត្មាភាពបើកម្មវិធីខាងដើមមានប្រមាណប៉ុណ្ណេះហើយក្នុងទីនេះមានព្រះអង្គគ្រូណាហែមហ៊ីបើលោកក៏និមន្តចូលរួមក្នុងទីនេះផងដែរហើយក៏ចង់រតនាលោកម្ចាស់មានធរណិកាឬក៏ធម្មិកថាក្នុងចំណែកណាមួយដើម្បីញ៉ាំងសេចក្តីជ្រះថ្លាខាងដើមក្នុងកិច្ចសន្ទនាពធក្នុងពេលនេះគណៈសូមរតនានិមន្តសូមអនុមោទនា ដាក់កងលើចាកណាទានខ្ញុំបកណាសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតន៍ដែលមានគុណព្រះពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃដែលជារតនៈដ៏ដងដំប្រសើរពងខ្ពស់នៅក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាសពសពការទាំងពួងសូមនមស្ការក្រាបថ្វាយបង្គំចំពោះកណាព្រះអង្គគ្រូលទ្ធធម្មោជាកំសាន្តតាមចារិកាវត្តមនីរតនារាមក្រុងពោធិ៍សាត់នមស្ការថ្វាយបង្គំកណាព្រះអង្គគ្រូទាំងពីរព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាបាទគ្រូអាត្មាអត់ឆាន់ខ្វេហ្នឹងហើយចម្រើនពរជាពិសេសលោកគ្រូបណ្ឌិតសាទជាប្រកបព្រមដោយពុទ្ធបរិស័ទញាតិញោមបានជើញចូលរួមទាំងអស់គ្នាបាទក្នុងពេលនេះណាស្ងប់ស្ងាត់ល្អដល់ហើយញោមតបងណាអាត្មាបានលើកទី2ហើយជាមួយលោកគ្រូបាទប្រហែលថ្ងៃមុនហ្នឹងនៅបាត់ដំបងចប់បាត់ដំបងទៅក៏ណាសន្យាថានឹងមកចូលរួមទៀតនៅទីនេះអាត្មាច្រឡំលោកគ្រូមកច្រឡំស្មានតែព្រឹកច្រឡំស្មានតែព្រឹកហើយល្ងាចមិញចប់កម្មវិធីនៅភ្នំពេញក៏ស្រោតឡើងមកទាំងយប់ណាទៅពេលមើលអានោះច្បាស់លាស់ទៅវាខុសពេលវេលាហើយរសៀលនេះអាត្មាទៅមានកិច្ចនៅភ្នំពេញពីរកន្លែងបាទប៉ុន្តែអត់អីទេបាទធរថ្លៃជាងណាបដូរឲ្យលោកជំនួសនៅភ្នំពេញហើយអាត្មាក៏ថាមកគឺមកបើអត់គឺអត់តែម្ដងព្រោះនិយាយមួយលោកគ្រូថានៅតាំងពីនៅបាត់ដំបងថានឹងត្រូវមកកំពង់សោមតែកពតអត់ទេបើអត់កើតកុំឲ្យគេថាយើងមិនមិនព្រោះយើងទទួលគេហើយឲ្យគេជំនួសរហូតអត់កើតបើហ្នឹងហើយហើយអរគុណណាលោកម្ចាស់បងគ្រូហើយអរគុណលោកគ្រូបានអនុគ្រោះអាត្មាបានចូលរួមបើណាមកនេះមកទាំងសប្បាយចិត្តណាអត់មែនមកថាដើម្បីអីទេដោយញោមស្រីបាសិកាអ្នករៀបចំកម្មវិធីអញ្ចឹងថាវាអត់មានតម្លៃអីថ្លៃជាងតម្លៃនៃការយល់ព្រះធម៌ណាបើពេលដែលយើងរីករាយនឹងបានអីយើងរីករាយនឹងបានទ្រព្យសម្បត្តិនៅក្នុងលោកនេះបានរបស់អីក៏វាគង់តែនឹងបាត់ទៅវិញមែនទេតាមតែអាត្មាដឹងមកកំពង់សោមនេះប្រហែលឆ្នាំមុនត្រូវដីច្រើនណាណោះមែនទេញោមឬអ៊ូអរឿងត្រូវសបោអ្នកកំពង់សោមឬអូអ្នកកំពង់សោមសបោបច្ច័យតែអាត្មាមិនសូវបានមកទេមកសំដែងប្រហែលដងដែរប៉ុន្តែមិនញឹកប៉ុន្តែអាត្មាចង់បញ្ជាក់ថាត្រូវដីក៏ដោយត្រូវទឹកត្រូវអីក៏ដោយត្រូវស្អីក៏ដោយញោមបានរបស់អីក្នុងលោកនេះក៏ដោយបាទក៏ប៉ុន្តែរបស់ក្នុងលោកនេះទីបំផុតវានៅតែវិនិច្ឆ័យវានៅតែទៅវិញជាធម្មតាយើងមិនចាំបាច់និយាយអីដល់តែរបស់ក្នុងលោកដែលជារបស់ក្រៅខ្លួនសូម្បីតែខ្លួនយើងក៏ជារបស់ក្នុងលោកមែនទេណាខ្លួនយើងក៏ជារបស់ក្នុងលោកដែរអាត្មាចាំពាក្យលោកគ្រូមួយហើយអាត្មាយកទៅទេសរហូតហើយអាត្មាយកពាក្យហ្នឹងយកទៅទេសញាតិញោមថាព្រោះតាមពិតអាត្មាចេះពាក្យលោកគ្រូហ្នឹងបាទហ្នឹងហើយមកលោកគ្រូឧទាហរណ៍កន្លែងនេះអាត្មាឧទាហរណ៍ពាក្យហ្នឹងទៅញាតិញោមគាត់ចូលចិត្តយល់អឺញាតិញោមតែងតែលើពាក្យគេនិយាយថាយាយទៅធ្វើបន់ឆោតទេហើយល្ងងហ៎មានគេនិយាយចឹងហ៎មានគេថាយាយហ្នឹងនាំគ្នាទៅធ្វើបន់ហ្នឹងឆោតហើយល្ងងលុយខំរហត់សឹងអីយកនាំគ្នាទៅយកទៅប្រកេនលោកអស់ហ្នឹងអស់លេងយកទៅប្រកេនចង្ហាន់អីអីចឹងទៅយកទៅធ្វើបន់អស់លុយគាត់ថាធ្វើបន់ទៅអីនាំតែអស់លុយអស់ទ្រព្យប៉ុន្តែអាត្មាចង់បញ្ជាក់ញាតិញោមថាអញ្ចឹង យើងគេថាយើងធ្វើបុណ្យទៅនាំតែអស់ទ្រព្យហើយចុះយើងអ្នកអត់ធ្វើបុណ្យហ្នឹងសល់អីមើលមកសួរវិញមើលញាតិញោមមើលមើលមើលញោមសួរញោមបើគេថាយើងធ្វើបុណ្យអស់ទ្រព្យចុះបើអ្នកអត់ធ្វើបុណ្យសល់អីមានសល់អីទេអាមាត់សម្រាប់ថាឲ្យគេហ្នឹងអត់សល់ហ្នឹងគេដុតចោលបាត់ហើយបាត់ដាច់ចោលទៅណាមែនទេប៉ុន្តែវាដោយអំណាចនៃអវិជ្ជាណាវាអាចនឹកឃើញគ្រប់យ៉ាងកិលេសហ្នឹងឲ្យតែវាកើតឲ្យតែកិលេសកើតអាចរនឹករឿងខុសគ្រប់យ៉ាងមែនទេហ្នឹងហើយឲ្យតែកិលេសហ្នឹងកើតលោភៈក៏ដោយទោសៈក៏ដោយមោហៈក៏ដោយឲ្យតែកិលេសកើតញាតិញោមចំណាំឲ្យតែកិលេសហ្នឹងកើតកំហុសហ្នឹងរអាកន្លែងខុសតតែឃើញបាទហើយទៅសំបីតែគេខុសនៅផ្ទះគេនៅសោះក៏យើងអាចខុសមួយគេនៅក្នុងមុងយើងឯនេះដែរណាបាទនៅឃើញគេឆ្លោះគ្នារឿងជនទី2ជនទី3ហ្នឹងឯងហ្នឹងខឹងជាមួយគេបាបនៅក្នុងមុងហ្នឹងគេខុសឯនោះសោះឯងបាបក្នុងមុងហ្នឹងមែនទេហ្នឹងហើយខ្ញុំធ្លាប់មើលរឿងភាគធ្លាប់អាតួនាការញោមមិនយើងញ៉ាច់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 បាយគេអីចឹងទៅរករឿងគេបកែប្រើល្បិចអីទៅយើងខឹងហ៎យើងចូលជាមួយតួហ៎ហើយខ្ញុំដឹងថាចិត្តកំពុងចូលតួហ្នឹងចិត្តអីហ៎បើអ្នកសំដែងនឹងអាម៉េចចិត្តយើងក៏វាអញ្ចឹងដែរមែនទេហ្នឹងវាចឹងចឹងប៉ុន្តែថាវាមិនតន់មើលខ្លួនឯងឃើញចឹងចឹងហើយប្រធានបទញោមស្រីដាក់មកថាដើម្បីម៉េចរំលែកទុកនឹងរឿងបើទុកនឹងតតែរំលែកបើអត់រំលែកទេវាខ្លាំងណាបាទញាតិពាក្យខ្មែរយើងវាពាក្យរំលែកទុកនេះវាល្អអឺធម្មតាបើយើងមិនចេះគ្រប់គ្រងទៅទេសេចក្តីទុកនឹងកើតឡើងច្រើនហើយដូចអាត្មានិយាយអំបញ្ញមិញនេះនិយាយតែរឿងកិលេសកើតខុសចំពេញតួទៅទេឬកើតទុកប៉ុន្តែបើសិនជាញាតិញោមយើងមិនចេះវិធីទប់ស្កាត់ជាមួយនឹងអាសេចក្តីទុកនឹងកើតឡើងទេមិនបាច់ទៅធ្វើបាបទេតែកំពុងតែធ្វើបុណ្យទាំងមិនស្រួលក៏កើតទុកកើតបានដែរណានិយាយអីមិនត្រូវគ្នាបន្តិចហ្នឹងយើងប្រកាន់គ្នាភ្លាមហ្នឹងមិនបាច់និយាយអីជិះឡានទៅទៅបុណ្យហ្នឹងអង្គុយកៅអីខុសគ្នាឆ្លោះគ្នាដែរបាទណាអង្គុយកៅអីហ្នឹងធ្លាប់អង្គុយមុខបល់យោអញធ្លាប់អង្គុយមុខឲ្យអង្គុយក្រោយពលឡានចង់ងាប់មកជួបអស់ហើយញាតិញោមដឹកនាំញាតិញោមដើមពេញបុណ្យច្រើនទាំងស្រុកខ្មែរយើងស្រុកគេអីហ្នឹងវាជួបរឿងច្រើនណាប៉ុន្តែពេលខ្លះហ្នឹងញាតិញោមយើងពេលខ្លះអាមិនតិចតិចតិចហ្នឹងយើងអត់បានចាប់អារម្មណ៍ទេចេះតែបដែតបដោយត្រឡប់ចិត្តហ្នឹងត្រឡប់ចិត្តឲ្យងោត្រឡប់ចិត្តឲ្យខឹងត្រឡប់ចិត្តឲ្យអន់អាអន់ចិត្តហ្នឹងណាត្រឡប់យូរយូរទៅចិត្តហ្នឹងអន់ទៅអន់ទៅអន់ទៅមែនទេតែត្រឡប់ចិត្តហ្នឹងឲ្យអន់ចិត្តហ្នឹងយូរទៅអន់ទៅអន់ទៅមែនអត់ញាតិញោមកុំបរៀនចិត្តឲ្យអន់ណាមែនទេញាតិញោមធ្លាប់បរៀនធ្លាប់បដោយចិត្តឲ្យអន់ទេអូហើយអត់សូវដឹងតែខ្លួនឯងកំពុងអន់ទេច្រើនតែអាចិត្តកំពុងអន់ហ្នឹងច្រើនតែអញគ្រាន់បើទៅវិញឃើញទេអានេះអញ្ចឹងវាពិបាកណាស់វាមិនដឹងទៅថាម៉េចញាតិញោមព្រោះពេលដែលកិលេសវាកើតឡើងវាបាំងបញ្ញាបាត់ទៅណាដល់ពេលបាំងបញ្ញាបាត់ទៅវាមិនដឹងថាហ្នឹងខុសអីដូចធានបត់មកសន្តានាបាត់ដបងសួរលោកគ្រូអញ្ចឹងថាអាគេខុសឯនោះសោះឯងអង្គុយជេរគេនេះថាឯងត្រូវអង្គុយគេជេរគេដល់អំណាចទោសៈចិត្តសោះកិលេសពេញខ្លួនហើយទៅពេលថាខ្លួនឯងត្រូវនេះណាអញ្ចឹងអាហ្នឹងវាមកពីអីមកទៅវាអត់ដឹងហើយការវិលវល់ក្នុងសង្សារវដ្តនេះការអន្ទោលក្នុងសង្សារវដ្តនេះកើតហើយចាស់ចាស់ហើយឈឺហើយស្លាប់តដែលរាប់រាប់អសង្ខ័យជាតិនេះមកតែពីពាក្យមួយម៉ាត់ឯងគឺពាក្យអត់ដឹងអវិជ្ជាជាបើញាតិញោមធ្លាប់លើប្រសងសូត្រនៅក្នុងធម៌បដិច្ចសមុបាទមិនមែនវិជ្ជាសង្ខារាទេណាគឺអវិជ្ជាសង្ខារាឃើញទេគឺសង្ខារកើតឡើងព្រោះអវិជ្ជាបើអញ្ចឹងថ្ងៃនេះញាតិញោមបានជុំគ្នាបានតិចបានច្រើនអីក៏បានជាពូជណាញោមណាហើយអាត្មាក៏មានភពនិស័យបុណ្យបានមកដល់ទីនេះដែរហ្នឹងហើយគឺថាពេញចិត្តហើយបានមកបើហើយដូចញាតិញោមអញ្ចឹងក៏ពេញចិត្តនឹងមកអាត្មាក៏ជ្រះថ្លានឹងធម៌ព្រោះតម្លៃធម៌យើងទៅរកអីទៅប្រៀបធៀបអត់បានទេក្នុងលោកនេះព្រះអង្គសម្ដែងថាឯករាជ្យនៅលើផែនដីអាត្មាមិនបាច់និយាយបល័យទេ ឯករាជ្យនៅលើផែនដីក៏មិនប្រសើរការបានអ្វីសពគ្រប់បែបយ៉ាងណាសព្វលោកាធិបច្ចេនៈនោះមានអធិបតីនៅក្នុងលោកនេះគ្រប់យ៉ាងអឺហើយការបានអ្វីអ្វីគ្រប់យ៉ាងទាំងអស់អត់បានស្មើនឹងសោតាបតិផល្លំវរាំងឯងគឺផលរបស់សោតាបតិផលហើយពូជនៃសោតាបតិផលហ្នឹងបានពីណាមកបានពីការសន្សំចឹងចឹងស្ដាប់ស្ដាប់ធម៌រឿយរឿយៗធ្វើទានរឿយរឿយៗរក្សាសិលរឿយរឿយៗហ្នឹងពូជឯងពូជសន្សំបានសោតាហើយការដែលបានពូជសោតាបណៈបុគ្គលសោតាបតិផលនេះគឺរមែងបានកំចាត់បង់នៅសេចក្តីទុក្ខនឹងឯងហើយបើអនុមោទនានឹងចូលរួមប៉ុណ្ណេះមានអីត